ចាសសូមជម្រាបសួរនិងស្វាគមន៍មកកាន់ Channel YouTube EmmaTT នៅពេលនេះអ្នកខ្ញុំសូមជូននូវអត្ថបទមួយដែលទាក់ទងទៅនឹងដំណាំរុក្ខជាតិដែលធ្វើយើងមានសុខភាពល្អនិងនាំលាភសំណាងទៅដល់អស់លោកអ្នកចាសអញ្ចឹងជាទូទៅការជ្រើសរើសរុក្ខជាតិមកដាំនៅផ្ទះអាចជារឿងងាយស្រួលនិងសាមញ្ញបំផុតសម្រាប់អ្នកព្រោះថាអ្នកអាចរើសតាមចំណង់ចំណូលចិត្តឬការស្រឡាញ់នៃរុក្ខជាតិនោះប៉ុន្តែវាពិតជាអាចខុសពីការគិតរបស់អ្នកប្រសិនបើអ្នកដាំរុក្ខជាតិទាំងនោះមិនបានត្រឹមត្រូវវាអាចដោះផលមិនល្អដល់អ្នកត្រឡប់មកវិញឬហាក់ដូចជាពុំផ្ដល់អត្ថប្រយោជន៍ដល់អ្នកទៀតផងដែលអាចបើសិនជាលោកអ្នកជ្រើសរើសរុក្ខជាតិបានត្រឹមត្រូវមកដាំនៅផ្ទះវាអាចជួយធ្វើឲ្យមានសុខភាពល្អនិងធ្វើឲ្យមានខ្យល់អាកាសល្អអត្ថប្រយោជន៍មួយចំនួនផ្សេងៗទៀតទៅតាមប្រភេទនៃរុក្ខជាតិទាំងនោះដែលលោកអ្នកទទួលបានចា៎អញ្ចឹងសម្រាប់រុក្ខជាតិមួយចំនួនដែលលោកអ្នកដាំនៅផ្ទះមានអត្ថប្រយោជន៍នោះគឺទី1ឫស្សីសំណាងឫស្សីសំណាងនេះគឺមានរូបរាងផ្សេងផ្សេងពីគ្នាទៅតាមការតុបតែងម៉ូដហើយគេឃើញមានលក់នៅតាមផ្សារទំនើបឬកន្លែងលក់រុក្ខជាតិផងដែរជាការពិតណាស់ឫស្សីសំណាងគឺជារុក្ខជាតិមួយប្រភេទដែលលោកអ្នកគួរតែយកមកដាំនៅផ្ទះព្រោះវាមិនត្រឹមធ្វើឲ្យផ្ទះមានសភាពស្រស់ស្អាតនោះទេប៉ុន្តែថែមទាំងនាំមកនូវសុខភាពល្អមានភាពរីករាយជាពិសេសផ្ដល់នូវភាពសំណាងក្នុងជីវិតរបស់អ្នកទៀតផងគួរឲ្យដឹងផងដែរថារុក្ខជាតិឫស្សីត្រូវបានគេប្រើប្រាស់រាប់ពាន់ឆ្នាំមកហើយនៅអាស៊ីព្រោះគេមានជំនឿថាជានិមិត្តរូបនៃទ្រព្យសម្បត្តិនិងភាពរុងរឿងហេតុនេះលោកអ្នកគួរតែយករុក្ខជាតិប្រភេទនេះដាក់នៅជ្រុងនៃបង្អួចដែលមានពន្លឺតិចដើម្បីនាំសិរីសួស្តីដល់អ្នកទី2គឺដើមលុយរុក្ខជាតិមួយចំនួនផ្សេងទៀតដែលលោកអ្នកអាចយកមកដាំនៅផ្ទះបាននោះគឺរុក្ខជាតិលុយឬហៅជាទូទៅថាដើមលុយដើមលុយនេះផងដែរវាអាចមានច្រើនប្រភេទនិងមានរូបរាងស្រដៀងគ្នាទៅតាមប្រភេទនីមួយៗហើយជាទូទៅត្រូវបានគេដឹងថាវាអាចនាំមកនូវសំណាងរួមជាមួយនឹងទ្រព្យសម្បត្តិទៀតផងលើសពីនេះទៅទៀតរុក្ខជាតិមួយនេះគឺអាចនាំយកនូវខ្យល់បរិសុទ្ធគ្មានជាតិពុលនិងបង្កើនលំហូរអុកស៊ីសែននៅក្នុងផ្ទះរបស់អ្នកផងដែរម្យ៉ាងទៀតវាអាចជួយកាត់បន្ថយភាពតានតឹងការថប់អារម្មណ៍ឬកំណត់អវិជ្ជមានមួយចំនួនចំពោះរុក្ខជាតិប្រភេទនេះលោកអ្នកគួរដាំវានៅជ្រុងខាងជើងជាងខាងកើតក៏ដូចជានៅតាមបណ្ដោយជញ្ជាំងខាងជើងនិងខាងកើតនៃផ្ទះរបស់អ្នកទី3គឺម្រះព្រៃការដាំម្រះព្រៃនៅបរិវេណផ្ទះត្រូវបានគេដឹងថាអាចជួយស្រូបយកឧស្ម័នដែលមានគ្រោះថ្នាក់ដូចជាកាបូនឌីអុកស៊ីតនិងកាបូនម៉ូណូអុកស៊ីតចេញពីបរិស្ថានហើយបញ្ចេញមកវិញនៅអុកស៊ីសែនលើពីនេះទៅទៀតនោះវាថែមទាំងមានលក្ខណៈសម្បត្តិប្រឆាំងទៅនឹងបាក់តេរីប្រឆាំងទៅនឹងពពួកផ្សិតការរលាកនិងជួយព្យាបាលជំងឺផ្សេងផ្សេងទៀតដូចជាជំងឺផ្ដាសាយគ្រុនក្ដៅបញ្ហារំលាយអាហារនិងជំងឺរលាកទងសួតទាំងនេះជាមូលហេតុដែលលោកអ្នកគួរដាំម្រះព្រៃនៅក្នុងបរិវេណផ្ទះភាគខាងជើងឬភាគខាងត្បូងទី4ការអอร์គីដេការអอร์គីដេគឺមានភាពងាយស្រួលនៅក្នុងការថែរក្សានិងមានភាពស្រស់ស្អាតដល់ផ្ទះរបស់អ្នកហើយថែមទាំងអាចបញ្ចេញនូវអុកស៊ីសែនបានយ៉ាងល្អសម្រាប់រាងកាយប្រសិនបើអ្នកដាក់វានៅក្នុងបន្ទប់គេងម្យ៉ាងវិញទៀតការអอร์គីដេគឺត្រូវបានគេដឹងថាជាកាដូដ៏ល្អសម្រាប់ស្វាមីភរិយាដែលទើបរៀបការផងដែរទី5ចុងក្រោយគឺប្រទាលកន្ទុយក្រពើជាទូទៅឃើញថាប្រទាលកន្ទុយក្រពើត្រូវបានគេយកមកដាំនៅតាមផ្ទះសម្រាប់លម្អធ្វើជាភេសជ្ជៈធម្មជាតិក្នុងការទទួលទានឬបំពេញតម្រូវការផ្សេងៗគួរឲ្យដឹងផងដែរថាប្រទាលកន្ទុយក្រពើផ្ដល់អត្ថប្រយោជន៍ដល់លោកអ្នកក្នុងការព្យាបាលការរលាកកម្រិតស្រាលឬបញ្ហាស្បែកផ្សេងៗយ៉ាងមានប្រសិទ្ធភាពប៉ុន្តែក្រៅពីនេះវាក៏ជារុក្ខជាតិដ៏ល្អមួយប្រភេទផងដែរដែលនាំមកនូវសិរីសុស្ដីដល់អស់លោកអ្នកចា៎ចឹងសម្រាប់រុក្ខជាតិទាំង5យ៉ាងដែលលោកអ្នកដាំនៅក្នុងផ្ទះចា៎នាំលៀបនាំសិរីចា៎ហើយនឹងធ្វើឲ្យមានសុខភាពល្អចា៎ដែលមានប្រទាលកន្ទុយក្រពើផ្កាអอร์គីដេចា៎ម្រះព្រៅដាំលុយហើយនឹងដើមឫស្សីនាំសំណាងចា៎អញ្ចឹងពីឆ្នាំនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងអត្ថបទចំណេះដឹងទូទៅមួយនេះជួបគ្នានៅអត្ថបទក្រោយៗទៀតចា៎សូមអរគុណសូមជម្រាបលា